មេ ចប់អឺឌឺឌឺខ្ញុំជឿថាគ្រឿនឯងមនុស្សមានចំណេះដឹងតែតម្រង់ការស្លៀកពាក់នេះឌឺខ្ញុំចង់ឌឺហ្មង មេថាចង់បានប្លែកអី ប្លែក ប្លែក ប្លែកមេប្លែក ថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ីមានប្រសិទ្ធភាពបំផុតសម្រាប់សុខភាពមាត់ធ្មេញជួយកម្ចាត់ក្លិនមាត់មិនល្អជួយជំរះកំណកកំបោរទៅតាមជើងធ្មេញ ជួយបំបត្តិបញ្ហាស្រាវតាមអញ្ចាញធ្មេញនិងការរលាក ធ្វើឲ្យធ្មេញសស្អាតរឹងមាំព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ តម្លៃត្រឹមតែ 2នាទីប៉ុណ្ណោះក្នុងមួយទីអាចប្រើបានដល់ទៅ3ខែផលិតផលចេញពីរោងចក្រប្រទេសកូរ៉េ100% អញថតរហូតមកវាអត់ខាត់ទេ ពាក់បានទៅ ក្អាតដដែលអត់ចំណាយលុយទិញឯខ្លះទេហ៎ថ្ងៃណាក៏ហ្នឹងថ្ងៃណាក៏ហ្នឹងដែរ ស្អាតទៅមេ ខ្ញុំពាក់បានប្រហែល100រឿងជើងសោះនេះ គ្រឿនឯគ្រឿនគ្រឿនឯងដែលថតរឿងដែលថតកំប្លែងថតកននេះដែរតើអី ដឹងហើយ ឃើញណាគេដូរអាវមកយ៉ាងមិនខ្លះឲ្យមើលមកប្លែកសូម្បីខ្ញុំក៏ទិញដែរសូម្បីបិជើងអាវពួកខ្ញុំដូរឲ្យប្លែកដែរ អើចូលពាក់ពាក់ លុយបើកប្រាក់ខែយកទៅណាគ្រាន់តែចំណាយទៅលើរឿងហ្នឹងមកវិញខ្លះប្រយោជន៍យើងសោះ ចុះឥឡូវ នៅក្នុងប្លង់ឲ្យវាប្លែកខ្លះមក ដឹងហើយដឹង ទៅតែប៉ុណ្ណា វអាវទិញមកប៉ុណ្ណឹងឃើញប៉ុណ្ណឹងចុះមើលមិនចង់បានកៅប្លែក ប្លែក ទៅរកកៅអៅប្លែកមកខ្ញុំថតសោះឲ្យអត់មានធ្វើកៅដែរណា បានបាន កៅដែរខ្ញុំបើកលុយឲ្យនិយាយឲ្យ បាទបាទ យូរយូរទៅកាន់មិនមែនតែ ខ្ញុំណាបើខ្ញុំឲ្យខ្ញុំដូរមិនកើតបើខ្ញុំមានតែ ឯងឈុតហ្នឹងឯងស្ថានឯងដើរមួយមេចឹងហ្នឹងអត់មកដូរអញដូរដូរអស់ហ្នឹងដូរអស់ហ្នឹង ដូរអស់ហ្នឹង មេ ចប់អឺឌឺឌឺខ្ញុំជឿថាគ្រឿនឯងមនុស្សមានចំណេះដឹងតែតម្រង់ការស្លៀកពាក់នេះឌឺខ្ញុំចង់ឌឺហ្មង មេថាចង់បានប្លែកអី ប្លែក ប្លែក ប្លែកមេប្លែក ឌឺហ្មង ទេមិនទៅឌឺមេអីក៏ស្លៀកពាក់ឲ្យប្លែកឲ្យតាមតាមមេចង់បានហ្នឹងមិនថាយើងពាក់អាវដែរដែរ ឯងហើយឃើញពាក់កៅដដែលដដែលប្រាក់ខែរាប់ពាន់ឲ្យចេះទិញកៅថ្មីខ្លះថតឲ្យមានកៅប្លែកខ្លះមកដដែលដដែលរហូតឲ្យត្រូវទិញកៅមកឌឺខ្ញុំ មានឌឺណាស់មិនកៅ អ ថ្មី ត់អីទេ កៅថ្មីតែមិន តា បែងងងមិនទៀតទេលោកវិញ អត់ឌឺហ៎ មានបានឌឺនៅលោកមេប្រឹងខ្ញុំស្លៀកប្រឹងសំអត់ សំអត់ អូសាមអត់ឌឺ សំសំ សំអត់ខ្ញុំ ឥឡូវចេះតោះទៅនេះមកខ្ញុំទៅផ្សាររត់ទិញប៊ីចេងមកអីអ៊ីមកខ្ញុំឡើងឡាន ផ្សារមិនកើត ទៅផ្សារមកកើតមក ខ្ញុំស្លៀកពាក់ខ្ញុំទៅផ្សារ ហ៎ស្លៀកពាក់ថតដើរទៅផ្សាររត់ទិញប៊ីចេងម៉ាក់អ៊ីអ៊ីនៅផ្សារជាមួយខ្ញុំណាទៅដើរសួរក្នុងផ្សារតូបមួយណាដែលមានលក់ប៊ីចេងម៉ាក់អ៊ីអ៊ីតា នេះគេអាវ កាលហ្នឹង អាវខ្ញុំដើរមិនកាត់នេះមានមានចុះ តែកៅអៅហ្នឹងខ្ញុំខ្ញុំឲ្យតែទិញកៅអៅដើម្បីថតដែរ ហ្នឹង ឥឡូវចេញកៅអៅហ្នឹងចេញកៅអៅហ្នឹងទៅកៅអៅហ្នឹងទៅកុំវែកឆ្ងាយមក ខ្ញុំចូលផ្សារមិនកាត់មនុស្សប៉ុណ្ណឹងដែរទៅដើរចូលផ្សារស្លៀកពាក់អញ្ចឹងមិនកាត់ អត់ទេខ្ញុំឲ្យទិញកៅអៅពាក់មកថតមានអីយកហ្នឹងនាំគ្នាចោះចោះភ្លាម ចុះទៅណាមានអី ទៅផ្សាររត់ទិញប៊ីចេងម៉ៃអីសួរឆ្នាំដល់ថ្មីដល់មានប៊ីចេងក៏មានដូចគ្នាដែរ បើមានឯងអ្នកនាំវិជ័យចូលមកឲ្យមិនទាន់ដាក់លក់តាមទីផ្សារខ្ញុំទៅរកទិញមិនបាន អេទៅសួរទៅថ្ងៃមុនខ្ញុំចែករង្វាន់គេ10កញ្ចប់គីឡូក្នុងផ្សារហ្នឹងគេយកមកលក់ប៊ីចេងម៉ៃអ៊ីសួរថាមីងមានប៊ីចេងម៉ៃអ៊ីលក់អត់ចោះទៅសួរឲ្យខ្ញុំ ខ្ញុំខ្ញុំសុំខ្ញុំសុំធ្លាក់ខាពាក់អាវសាត់មិន អត់អាខៅហ្នឹងមកទិញខៅថតតើទិញខៅហ្នឹងឥឡូវចុះទៅខៅហ្នឹង អូខ្ញុំខ្មាស់គេណា ប្រុសប្រុសមេខ្ញុំចូលដើរតាមបាន ចេះខ្មាស់គេមិនអត់មានរឿងខ្មាស់ទេរឿងការងាររស់ស៊ី មានអីទៅពេលខ្ញុំចុះទៅលួចថតពួកខ្ញុំឡើយនឹង អត់ទេខ្ញុំថតទេទៅ រឿងនៅក្នុងផ្សារមកកណ្ដោខ្ញុំចូលមិន ចោះតើអត់ទេចោះយកបច្ចេកម៉ៃទៅទៅសួរគេថាមានបច្ចេកម៉ៃអ៊ីលក់អត់ក្នុងផ្សារហ្នឹងអត់សូវ មានអីមើលកៅខ្ញុំខ្ញុំមិនដឹងប្រុសមានអីប្រុសដូចគ្នាមានអីពងយល់ ខ្ញុំឲ្យទិញខៅអៅថតឥឡូវយើងទិញខៅអៅហ្នឹងឥឡូវយកទៅចុះផ្សារពាក់ចោះអត់មាននិយាយពាក្យខ្មែរ ឯកាន់អា250ក្រាមអញកាន់អា500ក្រាមអីអីណាអូ អូអត់ទេសុំទៅភ្លុក មនុស្សគេមើលអាពេញផ្សារមនុស្សមើល ទៅភ្លាម បាន ធ្លាក់ចឹងដែរមនុស្សប្រុស អត់អត់ទេតើសុំ មេ អត់ដាក់ជុំគ្នាមកមេងតោមិញមានបានរៀបសួរមិញតោមិញមានលក់បច្ចេកមកអីនៅ នៅផង តើបានដាក់លក់ នៅ អូគាត់មានតន់ដាក់លក់ប៉ុន្តែគាត់ខ្ញុំដើរសួរតែមានត្រូវការលក់អីហើយជាពីរសប្តាហ៍ទៀតបានដល់ស្រុកខ្មែរយកមកពីកូរ៉េហ្នឹងតើមានអត់លក់មិញណាមិញមិញស្គាល់បច្ចេកមកអីនៅអញ្ចឹងនេះមិនយកឲ្យទេមកសួរមិញមិញលក់ អាចារ្យជ្រុំទៅនេះ បាទ អឺ ចង់ដឹងរសជាតិដែរកុំអាមិញកុំអា មកចង់ ហេចាំខ្ញុំមកចាប់មិញមិញកុំសាច់ខ្ញុំខ្ញុំផ្អៀន ទៅសួរខាងមុខទៀត ទៅទៅមិញមានលក់បច្ចេកមកអីនៅបើគាត់ឲ្យមកសួរ មកសួរនោះ នេះម្ចាស់អាកែនោះឃើញខ្ញុំស្លៀកពាក់ចឹងតែខ្ញុំមកចូលសួរបងប្អូនថាមានលក់បច្ចេកមកអីនៅ តាមមុខទៀត ទៅដល់ណាទៀតលោកអើយ មក បើគាត់មកធ្លាក់ចឹងឲ្យដើរដែរមកចុះ ខ្ញុំឲ្យទិញខោអាវថតហើយមកទិញខោអាវឌឺខ្ញុំឥឡូវដើរទៅខ្មាស់គេទៅអី បានហើយ បានហើយមេ បានហើយ អោ ទៅផ្ទះទៅមើលគេមើលប្រុងព្រាខ្ញុំនៅទៅឆោ ខ្ញុំថត ធ្លាក់ចឹង ខ្ញុំថត តែថតតែបងប្អូនថតមកក្នុង ឲ្យដឹង ដល់ហើយដល់យល់យល់ហើយបាទបានគ្នាឯងបាទបានគ្នាឯងទេ ឌឺអើហើយរត់ ថ្នាំដុសធ្មេញដែលគ្រាន់តែប្រើទៅដែលមានអារម្មណ៍ថាហិលហិលមានពពុះនៅក្នុងមាត់បងប្អូនអត់ពិបាករកទេនៅលើទីផ្សារតែថ្នាំដុសធ្មេញប្រភេទជាបាល់ដោយថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីអ៊ីគឺពិបាករកប្រើណាស់ពួកយើងបានចូលទៅដល់រោងចក្រតលនៅប្រទេសកូរ៉េកំងសារធាតុផ្សំល្អៗតម្រូវសុខភាពមាត់ធ្មេញរបស់បងប្អូនខ្មែរយើងដែលពូកែស័ក្តិសិទ្ធិក្នុងការជួយបំរាស់ការៈស្រាវស្រាញតាមអញ្ចាញធ្មេញកុំចាត់កំណកកំបោនៅតាមធ្មេញកុំចាត់បញ្ហាក្លិនមាត់មិនល្អនិងជួយឲ្យធ្មេញរឹងមាំយ៉ាងមានប្រសិទ្ធភាពជាថ្នាំដុសធ្មេញដែលទទួលស្គាល់ច្បាស់លាស់ពីក្រសួងខ្មែរនិងកូរ៉េទទួលស្គាល់គុណភាពដោយ ISO 9001និង ISO 14001ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ក្នុងមួយទីបតម្លៃត្រឹមតែ20000រៀលតែប៉ុណ្ណោះអាចប្របានចន្លោះពី2ទៅ3ខែបងប្អូនអាចរកជួបបានតាមឱសថដ្ឋានតាមតូបតាមផ្សារទូទាំងប្រទេសកម្ពុជាឬក៏អាចទំនាក់ទំនងទិញតាមរយៈ page នៅខាងក្រោមវីដេអូនេះឬតាមរយៈ Telegram។